បាទសួស្តីបងប្អូនពុកម៉ែអ្នកគឺជាសត្វអង្គក្រងបាទដែលយើងអាចយកមកស្លបានច្រើនមុខបាទអញ្ចឹងយើងអាចញោមក៏បានដែរបាទស្លមកជូរសាច់ទាឆ្ងាញ់ណាស់បងប្អូនបាទឬក៏សាច់ផ្សេងៗក៏អាចស្លបានបាទឆាជាមួយផ្សេងៗក៏បានបាទហើយយើងអាចញោមជាមួយទយងចេកក៏បានដែរបាទច្រើនយើងអាចធ្វើច្រើនបានច្រើនមុខសត្វអង្គក្រងហ្នឹងបាទ Thank you.
Thank you.